វ័យល្បាក់ជាង10ឆ្នាំអពុជិតបាទអឺអឺនៅប្រមាណនេះទេបងនៅ5ទៀតនៅក្នុងដឹក5ទៀតបាទបាទសពលុយអីមកនៅប្រមាណនេះអត់ដឹងទេនៅក្នុងនេះអត់ដឹងទេនៅក្នុងចុះចុះថាយុមិញមានកម្លាំងរោចាំអត់ឃើញរត់គេទេរោឡាញ់នឹងរត់សពហើយរត់គេទេយុមិញកម្លាំងមកខាងខ្លះអូនទៅចុះស្មាក់ក្នុងអឺមកពីខាងនេះអគ្គនាយកឋាននេះរដ្ឋកោកម្ពុជាយើងនេះមកដែរនេះហើយគ្រប់ឃើញទេបាទរត់គេទេរត់គេពើព្រឹកបាក់4រត់ឃើញចំនួន4នាក់4នាក់ហើយប្រុសចំនួន3ស្រីចំនួន1បាទបាទពីម្សិលមិញរកបានឃើញ2បាទអានោះសល់មិញបាក់និយាយថ្ងៃហ្នឹងទេបាទហើយពេលឆានសសសាលាទាំងអស់នេះសសាលាទាំងអស់មករៀនរត់ឬក៏រៀនគួរមកពីរៀនរត់វិញចូលរៀនគួរនៅអីអ្នកលឿងនៅកំពង់ចម្លងអ្នកលឿងឡងឡងបាទទៅទៅឆ្លងតាមដងនេះឆ្លងតាមដងណាអត់ទៅកំពង់កណោះគឺភូមិអីគេភូមិអំពិលទឹកបើទឹកអញ្ចឹងសិស្សទាំងអស់នេះគឺអ្នកនៅភូមិអំពិលទឹកអ្នកនៅភូមិកោះចម្រើនបាទបាទអញ្ចឹងមកសិក្សានៅភូមិកោះចម្រើននេះបាទសាលាឯកជនឬក៏សាលារដ្ឋសាលាឯកជននៅឯនេះនោះអានេះភូមិកោះចម្រើនប៉ុន្តែទៅរៀននៅកំពង់ចម្លងអ្នកលឿងអូប៉ុន្តែគ្រៀនផ្ទះនៅនេះទេផ្ទះនៅនឹងទាំងអស់បាទអញ្ចឹងទៅរៀនរាល់ថ្ងៃបាទជារៀងរាល់ថ្ងៃបងអញ្ជើញជួនតេតតទៅនឹងស្ថានភាពនៃការលិចទូកយុមិញនេះបាទតើតតការលិចទូកយុមិញនឹងបងបញ្ជាក់ជួនថាទូកប្រភេទអីនេះបងទូកទូកនោះក្លាប់នេះអូទូកក្លាប់នេះនេះទូកក្លាប់នោះគឺទូកឈើទូកឈើតឹងប្រហែលប៉ុន្តែប៉ុន្មាន3ម៉ែត្រ10ម៉ែត្រ3ម៉ែត្រនិង5ម៉ែត្រ3ម៉ែត្រ10ម៉ែត្រ3ម៉ែត្រ10ម៉ែត្របាទបាទហើយតាមការបញ្ជាក់របស់ពលរដ្ឋថាអាចមានការទុកមនុស្សលើចំនួនទេអត់មានផ្ទប់លើសទេក៏មិនតែក្មេងវាដូចវាបន្លែងគ្នាអញ្ចឹងណាបាទបាទបាទវាមានទាំងកង់មានទាំងលម្អអីគេហ្នឹងតែក្បាលមកអត់មានអញ្ចឹងមិនថាវារៀងបន្លែងគ្នាផងបាទហ្នឹងហើយបើអ្នកគេជិះគេនិយាយហ្នឹងហ្នឹងឥឡូវបងអញ្ជើញទូមកនិយាយតទៀតបងហើយដល់ពេលអញ្ចឹងទូវាផ្ទៀងឃ្លីងក្លោមកខាងទៅវាលិចអាក្បាលមកផងក្មេងក៏បន្លែងគ្នាទេក៏វាលិចតាមដំណើរហ្នឹងទៅហើយក្នុងនោះគឺមានសមាជិកជិះប្រមាណអ្នកដែរបងសមាជិកគ្នាវាមាន6ដល់10នាក់16នាក់បាទ6 17 10ទាំងអាតកងវាប៉ុន្តែក្នុងនោះមានចាស់មានក្មេងអត់មានទេមានក្មេងទាំងអស់មានក្មេងទាំងអស់មានអាក្មេងអញ្ចឹងអ្នករត់ទុកដោហ្នឹងបាទបាទបាទអញ្ចឹងមានក្មេងអញ្ចឹងតេតងករណីនឹងផ្ទាល់តែម្ដងឬព័ត៌មានថាមានលម្អលើទូកនឹងទៀតមានលម្អមានបាទលម្អមួយនោះលម្អនោះបាទបាទនឹងលម្អនោះហើយកង់ទីមរោបានឃើញ7ទេនៅ8គ្រឿង9គ្រឿងទៀតបាត់កង់ទៀតអញ្ចឹងក្មេងៗទាំងអស់មានកង់គ្រប់គ្នាមានកង់គ្រប់គ្នាបាទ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 អរគុណបងបាទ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 ប្រិមត្តជនបាននេះជាព្រឹត្តិការណ៍ដ៏គួរអរន្ធត់ណាហើយពីក្រុមការងារដែលរៀបការដឹកជញ្ជូនពូកដាមក៏សូមចូលរួមរំលែកមរតកទុកជាមួយក្រុមគូសានឲ្យសពបាទឥឡូវនេះបងប្អូនប្រជាពលរដ្ឋគឺជាឪពុកគឺជាម្ដាយជាដូនជាតាជាបងជាប្អូនដង្ហោចស្រែកយំបាទដង្ហោចស្រែកយំបាទនេះជារឿងដែលគួរឲ្យសោកស្ដាយមួយបងប្អូនជំនឿចិត្តពិបាកទទួលយកណាបាទពិបាកទទួលយកណាបាទវាជាព្រឹត្តិការណ៍ដ៏គួររន្ធត់បាទឥឡូវនេះគឺបាត់ចំនួន5នាក់ទៀតឥឡូវរកឃើញតែ4នាក់អញ្ចឹងម្សិលមិញនេះរកឃើញចំនួន6នាក់ក្នុងនោះនៅរស់2នាក់បាត់បង់ជីវិតចំនួន4នាក់ឥឡូវនេះរកឃើញ4នាក់ទៀតហើយ4នាក់គឺក្នុងនោះគឺបាត់បង់ជីវិតទាំង4នាក់អញ្ចឹង4បូកជានឹង6គឺរកឃើញ10នាក់ហើយបាទឥឡូវគឺនៅខ្វះបាត់5នាក់ទៀតអញ្ចឹងមានថាចំនួនយុបងប្អូនសិស្សសាលាវ័យល្បាក់ជាង10ឆ្នាំដែលរៀនថ្នាក់ទី4ទី5ដែលទៅរៀនគួរនោះគឺចំនួន15នាក់ហើយតាមការបញ្ជាប្រមាណនេះបង16នាក់ចំនួនទាំងអស់សរុបមុន16នាក់16នាក់ឥឡូវរកឃើញម៉ាននាក់រកឃើញរកឃើញអានេះមាញ់4 4 4បងក្នុង7 11 11នាក់ហើយនៅខ្វះ5ទៀត11នាក់ហ្នឹងនៅបាត់5នាក់ទៀតនៅក្នុង11នាក់នៅបាត់5នាក់ទៀតបាត់5នាក់តែក្នុងដែលរកឃើញនេះរស់រៀនមានជីវិតម៉ាននាក់5នាក់នេះ5នាក់រស់រៀនមានជីវិតបាទ
បាទបាទបាទហើយមកដំណប់អ្នកហ្នឹងគឺរកឃើញ6ហើយនៅសល់5ទៀតនៅសល់5ទៀតសរុបទាំងអស់នៅក្នុងទូកហ្នឹងវាមាន16អ្នកបាទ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 អញ្ចឹងនៅរស់រានមានជីវិតចំនួន5អ្នក5អ្នកបាទបាត់បង់ជីវិត11អ្នក11អ្នកបាទបាទហើយរកសាក់សក់ឃើញតែ4អ្នកឡើយទេរកឃើញបាន6អ្នកហើយនៅ5ទៀតបាទបាទបាទអរគុណបាទបាទបាទប្រិមិត្តទុនជនវាជារឿងដែលគួរឲ្យរន្ធត់ណាស់បងប្អូនជនជាតិឥឡូវនេះគឺព័ត៌មានច្បាស់ការពីកម្លាំងសមត្ថកិច្ចនទីតាំងកាត់ហើយផ្ទាល់តែម្ដងគឺមានបងប្អូនយុវវ័យរហូតដល់ទៅ16អ្នកឯណោះឥឡូវនេះគឺរកឃើញ11អ្នកហើយបាទរកឃើញ11អ្នកគឺដល់រកឃើញ11អ្នកនៅបាត់5អ្នកទៀតប៉ុន្តែក្នុងនោះនៅរស់រានមានជីវិតចំនួន5អ្នកហើយស្លាប់បាត់បង់ជីវិតដែលយើងរកឃើញសាកសពនេះគឺចំនួន6អ្នកបាទនៅក្នុងទឹក5អ្នកទៀតបងប្អូនជំនឿឥឡូវកំឡុងជំនាញកំពុងតែស្វែងរកសាកសពជនគ្រប់បន្តសម្រាប់អស់ពីអរិយជីវជនតាមផ្ទះតាមអីសម្រាប់អស់អ្នកបងប្អូនគេបាត់បាត់ហ្នឹងអានឹងយើងមករកអស់ប្រិមិត្តទុនជនបាននេះជាប្រវត្តិសាស្ត្រមួយដែលមិនដែលមានកើតមាននៅកម្ពុជាយើងធ្លាប់តែឃើញករណីគ្រោះថ្នាក់ចរាចរណ៍ដែលស្លាប់បាត់បង់ជីវិតច្រើននៅទឹកដីខេត្តបាត់ដំបងឆ្នាំ2020-2021ស្លាប់រហូតដល់8អ្នកឥឡូវនេះគឺមានបន្តទៀតហើយបងប្អូនជំនឿចិត្តបាទមានបន្តទៀតហើយនៅទឹកដីខេត្តកណ្ដាលគឺគុលស្ពានអ្នកលឿងក្បែរគុលស្ពានអ្នកលឿងឥឡូវនេះព័ត៌មានដែលបឋមដែលយើងទទួលបានសូមបញ្ជាក់ជូនសារជាថ្មីសម្រាប់បងប្អូនជំនឿចិត្តលោកអ្នកដែលកំពុងតែតាមដានទស្សនានៅកាផ្សាយផ្ទាល់ហេតុការណ៍ករណីគ្រោះលិចទូកនេះគឺកើតឡើងនៅចន្លោះម៉ោង 6:15 នាទីយប់បាទថ្ងៃទី13បាខែតុលាគឺសកលឆ្នាំ2022ដែលស្ថិតនៅក្នុងភូមិកោះចម្រើនស្រុកលើកដែកទឹកដីនៃខេត្តស្វាយរៀងខេត្តកណ្ដាលបាខេត្តកណ្ដាលគឺមានសិស្សសាលាទាំងប្រុសទាំងស្រីចំនួន16នាក់ដែលជិះទូកចម្លងដបាទជិះទូកចម្លងដបើបញ្ញត្តិឃើញសពលើកលើតិចគឺជាទូកចំឡងដបបងប្អូនជំនឿចិត្តដែលលិចយកមិញនេះបើលិចយកមិញនេះឥឡូវដែលព័ត៌មានដែលយើងទទួលបានច្បាស់ការបញ្ជាក់ថាក្នុងនោះគឺរកឃើញចំនួន11នាក់ឯងបងប្អូនជំនឿចិត្តក្នុងឃើញចំនួន11នាក់ក្នុងនោះគឺស្លាប់បាត់បង់ជីវិតនៅក្នុងទឹកចំនួន6នាក់ដែលរកឃើញហើយ5នាក់ទៀតគឺរស់រានមានជីវិតអញ្ចឹង5នាក់ទៀតសង្ឃឹមភាគរយតិចណាបងប្អូនជំនឿចិត្តអញ្ចឹងព័ត៌មានដែលយើងទទួលបានប្រហាក់ជា11នាក់ដែលស្លាប់បាត់បង់ជីវិតមានទាំងស្រីមានទាំងប្រុសដែលវ័យល្បាក់ជាង10ឆ្នាំនិងក្រោម10ឆ្នាំដែលកំពុងតែរៀនថ្នាក់ទី4ទី5ទី6ដែលរៀនសិក្សារៀនសូត្ររៀនស្គាល់តែម្ដងអូមានទាំង12ទៀតអូបងប្អូនសុំជាតិមិនមែនត្រឹមតែនេះទេមានទាំង12ដែលត្រៀមប្រឡងក្នុងខែ11នេះទៀតគឺបានស្លាប់បាត់បង់ជីវិត16អូមែនយកប្រមាណហើយអូប្រមាណហើយ16ទៀតស្លាស្អីទេខ្ញុំអត់ចាំខ្ញុំដកពេលច្រើនខ្ញុំអត់ចាំ
ឲ្យកូនមីងរៀនប៉ាកែចាសុកគីមហេងហាសុកគីមហេងចាសហាសុកកូន2ឯងកូន12ទេសិតប្រុសទាំង2បងអមួយចូលធ្វើការនៅខេត្តហើយយកទៅដែរបងយកទៅដែរអស់ហើយចាយកទៅបាទបញ្ជាក់ជូនប្រជាជនបាទឥឡូវនេះកម្លាំងអន្តរាគមកាន់តែច្រើនហើយអ្នកជំនាញខាងមួយទឹកមករីសេរីភ្នំពេញដើម្បីចុះមកដល់ទីតាំងការហេតុផ្ទាល់តែម្ដងប្រិមិត្តបាទគឺខាងកងកម្លាំង911បាទឥឡូវនេះតាមព័ត៌មានបឋមដែលយើងទទួលបានបញ្ជាក់ជូនសាជាថ្មីអ្នកដែលលិចទូកម្សិលមិញនេះមានចំនួន16នាក់គឺបងប្អូនសិស្សសាលា16នាក់ក្នុងនោះរកឃើញចំនួន11នាក់នៅរស់ចំនួន5នាក់ស្លាប់បាត់បង់ជីវិតចំនួន6នាក់វាសុខយុវយកមកចាំសំបាទបងប្អូនទូរទស្សន៍ខ្ញុំតាមដានការផ្សាយផ្ទាល់របស់ PKA Plus News នៅក្តាមកណ្ដោះបញ្យូដែលកំពុងធ្វើការផ្សាយផ្ទាល់ក្នុងហេតុការណ៍ករណីដ៏រន្ធត់ខ្លាំងមែនទែនដល់នេះគឺជាឧបតិហេតុដ៏មិនដែលកើតឡើងទេបងប្អូនទូរទស្សន៍ខ្ញុំនៅទឹកដីនៃគេហៅថាខេត្តកណ្ដាលគឺនៅកោះចម្រើនបាទកោះចម្រើនបងប្អូនទូរទស្សន៍ខ្ញុំនៅហើយយើងឃើញថាកងកម្លាំងកំពុងតែដាក់អុកស៊ីសែនដើម្បីត្រៀមហើយគូប្រចាំដែរគឺសាក់សពឃើញព្រឹកនេះគឺមានរហូតទៅដល់4នាក់រកឃើញប៉ុន្តែ4នាក់គឺស្លាប់ទាំង4តែម្ដងបងប្អូនយើងក្នុង4នាក់នេះគឺមានស្រីម្នាក់ប្រុសចំនួន3នាក់បងប្អូនទូរទស្សនិកជននោះឥឡូវយើងឃើញថាការរកឃើញគឺនៅកប៉ាល់កប៉ាល់ហ្នឹងទេបងប្អូនយើងឥឡូវយើងឃើញថាកងកម្លាំងកំពុងតែត្រៀមដើម្បីនឹងចមុជរកបងប្អូនយើងហើយក្នុងនាមយើងជាអ្នកព័ត៌មានក៏ចូលរួមរំលែកទុកយ៉ាងក្រៀមក្រំជាមួយនឹងក្រុមគ្រួសារជនរងគ្រោះដែលជួបឧបទ្ទវហេតុយ៉ាងរន្ធត់នៅទឹកដីនៃខេត្តកណ្ដាលនៅកោះគេហៅថាកោះចម្រើនបងប្អូនយើងគឺនៅជិតនឹងគួរស្ពីនលឿងទេបងប្អូនយើងគឺអត់នៅឆ្ងាយទេគូបញ្ជាក់ផងដែរការពីល្ងាចថ្ងៃទី13ខែតុលាឆ្នាំ2022នៅវេលាម៉ោង 6:15 នាទីល្ងាចល្ងាចគឺមានឧបទ្ទវហេតុមួយគឺទុកដឹកសាសានុសិស្សដែលចេញពីរៀនគូបានលិចបានលិចហើយក្នុងភ្លាមនោះដែរគឺបងប្អូនប្រជាពលរដ្ឋបានជួយសង្គ្រោះបានក្មេងប្រុសស្រីមានរហូតដល់4នាក់ដែលមានរស់រានមានជីវិតហើយក្នុងនោះដែរភ្លាមគូរកភ្លាមបានគឺចំនួន2នាក់បានស្លាប់បងជីវិតឥឡូវនៅក្នុងថ្ងៃនេះទូលេខបានអ្នកកើតស្លាប់បានកើនឡើងរហូតដល់6នាក់ហើយនៅទឹកដីនៃកោះចម្រើនបងប្អូនទូរទស្សនិកជននៅក្នុងនាមខ្ញុំជាអ្នកព័ត៌មានហ្នឹងគឺម្ដងហើយម្ដងទៀតក៏ចូលរួមរំលែកទុកយ៉ាងក្រៀមក្រំជាមួយនឹងក្រុមគ្រួសារជនរងគ្រោះផងដែរហើយក្នុងនោះគឺមានកងកម្លាំងគឺកងអន្តរាគមន៍911ព្រមទាំងខាងក្រុមមន្ត្រីក្រុមលំដាប់ឋានៈយើងមិនដឹងទេដោយសារតែគាត់កំពុងតែមានវត្តមាននៅក្នុងទឹកលើទុកកំពុងតែរុករកយើងនៅលើគោកយើងណាមួយខ្ញុំអត់សូវស្គាល់ចឹងក៏សូមអភ័យទោសផងដែរនឹងហើយយើងមិនដឹងជាយ៉ាងម៉េចយ៉ាងណាទេមកយើងចឹងនៅសល់5នាក់ទៀតដែលកំពុងតែបាត់ខ្លួននៅក្នុងទឹកបងប្អូនយើងណាអញ្ចឹងនៅចំនួន5នាក់ទៀតបងរកឃើញប្រហែលអ្នកឈ្មោះឯខ្លះដែរបងរកឃើញថ្ងៃហ្នឹងគឺមានច័ន្ទសុកជីមភេរមដាវីនចន្ទាជូលីនិងផាត់សុកហេងបងអសុំសួរតិចអ្នកស្លាប់មានឈ្មោះអ្វីខ្លះហើយអាយុចាប់ពីអាយុប្រហែលទៅបងទី1បាត់ឈ្មោះបាត់ខ្លួនហ្នឹងឧត្តមមនីអ្នកដែលស្លាប់ចាប់ពីអាយុប៉ុន្មានដែរបងអាយុច្រើនបំផុត14ឆ្នាំនិង13ឆ្នាំឈ្មោះស្លាប់បងឧត្តមមនីអាយុ13ឆ្នាំបាត់ខ្លួនរកឃើញនៅបងហ្នឹងនៅមានសវណ្ណមានសវណ្ណរាជអាយុ14ឆ្នាំនៅក៏រកឃើញទេសុវត្តលក្ខិណាអាយុ13ឆ្នាំនៅចាំទុកជីមរកឃើញហើយព្រះរំដាវិញរកឃើញហើយ
សុនសុផាត់នៅចន្ទាជូលីស្រីរកឃើញហើយនៅរៃរៃស្រីលីនៅនឹងផាត់សុកហេងរកឃើញហើយយុគ12 14 14ឆ្នាំតរកឃើញនេះនេះរកឃើញហើយរកឃើញហើយបាទបាទរកឃើញហើយអរគុណច្រើនបងអរគុណច្រើនអរគុណច្រើនបងអរគុណអរគុណជាការពារមកខ្លាំងមែនតើអរគុណនឹងអរគុណច្រើនបងប្អូនទូរទស្សនិកជនចឹងនៅសល់មានចំនួន15នាក់ទៀត5នាក់ទៀតដែលកំពុងតែមានការបាត់ខ្លួននៅក្នុងទឹកបងប្អូនយើងហើយមិនដឹងជាយ៉ាងម៉េចយ៉ាងម៉ាទេបងយើងឥឡូវយើងហាក់កងអន្តរាគមកំពុងទៅរុករកនៅមកយើងថាយើងបានត្រឹមតែផ្សាយនៅលើទេតែឥឡូវយើងឃើញថាអ្នកស្លាប់រកឃើញ4នាក់ហើយលើក្រុមគ្រួសារបកគាត់យកទៅធ្វើ5នាក់មិញមិញរកឃើញមិញហ្នឹង4នាក់មិញគឺក្រុមគ្រួសារបកគាត់យកទៅធ្វើបុណ្យតាមប្រពៃណីហើយមកយើងមិនតែនៅសល់5នាក់ទៀតនៅក្នុងទឹកហើយក្រុមគ្រួសារបកគាត់កំពុងតែកាន់កតេលកំពុងតែរងចាំយ៉ាងក្រៀមក្រំយ៉ាងសោកសង្វេគហ្នឹងហើយគឺបងប្អូនទូរទស្សនិកជននោះគឺក្រុមគ្រួសារបកគាត់កំពុងតែរងចាំដំណឹងទាំងអស់សង្ឃឹមទាំងអស់សង្ឃឹមតែម្ដងបងប្អូនយើងណាគឺក្រុមគ្រួសារបកគាត់បងប្អូនសាច់ញាតិអ៊ំបងពូមីងដែលកំពុងតែរងចាំយ៉ាងក្រៀមក្រំបំផុតហ្នឹងហើយទីតាំងដែលស្ថិតនៅកោះគេហៅថាកោះចម្រើនដែលស្ថិតនៅក្នុងស្រុកគៀនស្រុកលើកដែកខេត្តកណ្ដាលណាបងយើងគឺរន្ធត់ខ្លាំងមែនតើហើយណាទូកដែលលិចបងទូកដែលលិចណាទូកណាបងនឹងទូកហ្នឹងលិចបងទូកហ្នឹងឯងណាបងប្អូនយើងទូកដែលលិចហ្នឹងអូមានចាស់ទ្រុតទ្រោមដែរណាណាគឺទូកនោះបងប្អូនយើងគឺមានការចាស់រឿងទ្រុតទ្រោមហ្នឹងផងដែរណាគឺទុកលិចស្រង់មិនទេក៏នៅលិចចឹងតែលើកមិនកាត់ទេដោយសារតែខូចខាតហើយគឺលិចទុកដល់លិចខូចខាតហើយមកយើងមានការបាក់បែកអីចឹងមានការអស់ទាញមានការបាក់បែកនេះណាហើយចូលរួមរំលឹកទុកយ៉ាងក្រៀមក្រំហើយកង់នេះបងប្អូនយើងកង់ដែលស្រង់បាននៅគឺកង់ជន់រងគ្រោះយុវតីជន់រងគ្រោះដែលជួបហេតុការណ៍នេះនេះគឺជាកង់របស់គាត់របស់យើងគឺមានកង់ហើយបានទទួលបានបឋមដូចមានម៉ូតូនៅក្នុងទឹកឡើយដែរយកមកនៅម៉ូតូនៅម៉ូតូនៅក្នុងទឹកឡើយទៅហើយលម៉ក់យកមកនៅលម៉ក់លម៉ក់យកហើយណាលម៉ក់អូនេះបងយើងគឺទូកនេះគឺទូកហ្នឹងគឺតឹង3ម៉ែត្របណ្ដោយ7ម៉ែត្របើតាមទទួលបានណាទឹគឺតឹង3ម៉ែត្របណ្ដោយមានប្រវែង7ម៉ែត្រនេះគឺជាមានរបកបាត់ដឹកលម៉ក់មួយផងដែរលម៉ក់បានយកឡើងហើយហាពី10ម៉ែត្រទេតឹងម៉ាន់ម៉ែត្រ3ម៉ែត្របណ្ដោយពី10ម៉ែត្រពី10ម៉ែត្រអរគុណច្រើនហ្នឹងហើយបាទនេះបងប្អូនយើងគឺលម្អបាទស្រង់បានហើយនៅសំម៉ូតូមកគ្រឿងទៀតនៅក្នុងទឹកបាទនៅក្នុងទឹកហើយនេះគឺកង់ដែលស្រង់បានចេញពីក្នុងទឹកបងប្អូនយើងគឺស្រង់ចេញពីទឹកអញ្ចឹងយើងទទួលបានព័ត៌មានដែលរបាយការណ៍វិជាការពារដែលប្រាប់យើងមិញគឺនៅសល់មានចំនួនរហូតដល់5នាក់ទៀតដែលកំពុងតែបាត់ខ្លួននៅក្នុងទឹកណាមិនដែរវាស្នាយ៉ាងម៉េចយ៉ាងម៉ាយើងមិនដឹងទេមិនតែរកឃើញ4នាក់គឺស្លាប់ទាំង4តែម្ដងគឺអត់មានរស់ទេបងនៅរត់ទូកឯងបងអ្នកគ្រូទូកគ្រូទូកដែលជួយពេងហ្នឹងណាជួយពេងបានម្នាក់ហ្នឹងណាបាទជួយបានម្នាក់ហ្នឹងឯងបាទបងអាចជួយបានទេពេលដែលកាត់ហេតុភ្លាមភ្លាមមកឃើញបងសាខ្ញុំទៅមកថ្មីចឹងបងណាហើយភ្លាមភ្លាមមូលហេតុនេះបានដល់ដំណឹកចឹងបងអាមុនដំបូងហ្នឹងក្មេងវានៅលេងទឹកខ្ញុំដេញមកក្រោយវាអត់មកវានៅលេងបន្លែងគ្នានៅមុខហើយខ្ញុំថាវាច្រើនណាស់តែវាអត់មកវានៅលេងបន្លែងគ្នាហ្នឹងហើយពេលចឹកចុំជាមួយក្បាលទៅក្រុមហ្នឹងឲ្យវាដើរមកខាងនេះវាមកខាងត្បូងទាំងអស់ចឹងហើយវាឲ្យក្លាប់ទូកមកចាហៀងងោមពីជើងមកចាហៀងក្លាប់ភីងបើយក្លាប់ភឹងបើយបាទទាំងលម្អទាំងអីចឹងអូចឹងគឺនៅតាមការបច្ចៈរបស់បងដែលព្រូងទូកបា
ព្រោះទូកហើយស្បើក៏បានជួយជ្រូកអានមួយដែរបាទខ្ញុំពេលខ្ញុំហក់ទៅជួយហ្នឹងសវ៉ាអោបខ្ញុំមកអីសវ៉ាខ្ញុំជួយខ្លួនឯងចង់បានណាបើសិនជាយើងមិនប្រលេះដៃចេញទេយើងស្លាប់ដែរហ្នឹងហើយនឹងវាមិនអាចវាអត់មានជំរឿនណាវាថាអញ្ចឹងណាអូបងចូលក្មេងស្រីម្នាក់ដែលបានរស់រៀនមានជីវិតហ្នឹងតាមប្រភពព័ត៌មានដែលយើងទូបានពីក្មេងស្រីគាត់ថាគាត់ប្រកាសតោងលើលំអហ្នឹងក៏បានបោះប្រអប់ចោលក៏លោតចេញហ្នឹងចិត្តលេចដៃក្លោកនេះជួយឲ្យក្លោកហ្នឹងដែរបាទមកជួយចឹងបាទអូខេចុះបើសិនជាបងឯងអត់ជួយក្មេងហ្នឹងក៏មកទៅមិនរស់ដែរបាទបងអញ្ចឹងលេចឡៃឡៃណាលេចបងលេចនៅមុខនេះបងឡៃឡៃមុខទូហ្នឹងឲ្យទូអូដល់ពេលឲ្យលេចឡៃហ្នឹងបាទបងលំអហ្នឹងវាមិនដែលមិនដល់ទៅណាអូតែប្រដៅនេះចឹងឯងតែក្មេងហ្នឹងទូហ្នឹងសោះចិត្តដែរបាទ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 យោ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 ហើយលេចតាមខាយើងមើលលេចឡៃហ្នឹងសោះសោះលេចដល់នេះសោះលេចទាំងអស់ដែលបាត់បាត់មើលលេចខ្លួនណាបាទហ្នឹងនៅម្ដុំឡងមិនតែដឹងកូនចៅពីណាខ្លះមិនតែវាអញញាយពេលដឹងមួយណានឹងមួយណាជួយពីណាចៅពីណាអូបាទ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 អរគុណច្រើនបាទបងពេញច្រើនពេកអរគុណបាទបងហើយចុះទូបបអត់មានកដុំមានកានមានអីសម្រាប់ឲ្យតោបដាច់មានទេបងណាបាទអូខេនឹងអត់មានទេមានបងអត់មានកានអត់មានអីទេទៅទេមានកដុំមានកានខ្លាំងស្លាប់ច្រើនមិនហ្នឹងមិនមិនច្រើនដល់ទេគាត់តោងគ្នាបានគូកោងកដុំដល់ឲ្យបានជាពរដ្ឋរងថ្ងៃពីពីដាច់មកកើតពីកើតដាច់ចឹងទៅបាទឥឡូវយើងឃើញថាកងកម្លាំងកំពុងតែចេញប្រតិបត្តិការបន្តទៅទៀតហើយបាទតទៀតហើយបាទឯងដល់មកចេះពុកដល់ពេលកន្លាប់ទៅគឺមានតែពីរនាក់នេះទុំនៅលើអីតំបងទុកនោះគឺអាចរស់រៀនមានជីវិតបាទតែក្រៅពីនោះគឺវាហែលមកមកដល់ទៅរកឃើញនេះបាទលិចនឹងលិចពាក់កណ្ដាលលិចបាត់នំទៅនឹងប្រហែលជាប្រហែលជា50ម៉ែត្រដល់50ម៉ែត្រមកប្រហែលជា40ម៉ែត្រនោះនឹងមកនំទឹកឡើងនោះអូចិត្តដល់ហើយបាទចិត្តដល់ហើយនឹងតែពិតជាសំអត់ប្រកាន់តែផ្លូវនេះទំលិចដែរហ្នឹងទំលិចក៏មុនខ្ជុំហ្នឹងបាទក៏ខែ12គេជិះឡានជិះម៉ូតូតាហ្នឹងហើយជិះអមសុំសួរក្មេងចេះហៅទឹកអត់ខ្លះនេះក៏ប៉ិតថ្មីឥឡូវនេះគឺក្មេងតែលេងទឹកគឺមកឲ្យដាញ់មិនឲ្យលេងទេដល់អញ្ចឹងបាននេះថាប៉ិតជាអត់ចេះហៅហើយអូក្មេងចំនួនមុនក្មេងលេងទឹកបាទបាទបាទហើយប៉ុន្តែថ្មីឥឡូវលេងទឹកគឺម៉ែអើយមកដាច់ដាច់ឲ្យលេងទេខ្លាចលោកបាទបាទបាទអញ្ចឹងពួកឲ្យថ្មីអត់ចេះហៅទឹកបាទបាទបាទអូអញ្ចឹងថ្មីដាននេះគឺជាច្រើនគឺអត់ចេះហៅទឹកគឺអត់ចេះហៅទឹកអូអរគុណច្រើនបងអត់ចេះហៅទឹកទេនឹងតាមទទួលបានអត់ចេះទេបងអូនយុ16ឆ្នាំមិញអត់ទាន់ចេះហៅទឹកដែរនឹងបងប្អូនទូរទស្សនិកជនតាមដានការផ្សាយផ្ទាល់របស់ PKH Plus New នៅក្តាមក្រហមបន្ទូឥឡូវនេះយើងទទួលបានយ៉ាយ៉ាឃើញណាឃើញឃើញទៅនឹងនេះណាប់យើងយើងទទួលបានគឺនៅបាត់ខ្លួនចំនួន5នាក់ទៀតនៅក្នុងទឹកក្នុងឧបតវៈហេតុលិចទុកបាត់លិចទុកបងប្អូនទ្រុសទុសគឺណាស់យ៉ាងមកយ៉ាងមកទេបងយើងចឹងនៅវាសនានៅសល់5នាក់ទៀតនៅក្នុងទឹកអូយើងអញ្ចឹង9នាក់តែប្រកឃើញ4អ្នកមាញ់មាញ់ហ្នឹងព្រឹកមាញ់ហ្នឹងគឺមាញ់មាញ់ហ្នឹងគឺយកឲ្យក្រុមគ្រូតាប្រកាសយកទៅហើយអញ្ចឹងនៅសល់5អ្នកទៀតមិនដឹងជាវាសនាគាត់យ៉ាងម៉េចឬក៏យ៉ាងណានោះបងទូរទស្សនិកជនហើយក្នុងនាមខ្ញុំអ្នកព័ត៌មានក៏ចូលរួមរំលែកទុកយ៉ាងក្រៀមក្រំមួយផងដែរណាក្នុងឧបតវហេតុដ៏សោកសៅសោកសង្វេគមួយនេះណាសូមបញ្ជាក់ទីតាំងបងប្អូនយើងគឺនៅកោះចម្រើនបាទកោះចម្រើនណាទូកគឺនោះកន្លែងទូកអូបោដែលចតនោះគឺកន្លែងដែលរលិចណាក៏សូមអភ័យទោសដល់អាណាព្យាបាលសិស្សានុសិស្សឬក៏ជនគ្រូផងដែរដែលយើងទទួលបានព័ត៌មានបឋមពីព្រូដែលគាត់បានលើកឡើងថាក្មេងៗពេលទៅទឹកទៅអញ្ចឹងគាត់ទៅមុខកបាទូកដើម្បីលេងទឹកឬកន្លែងទឹកអីចឹងណាឬថា
មកក្រោយដេញមកក្រោយដល់ពេលដេញទៅចូលឡើងមកជំហៀងមិនរុញឲ្យបណ្ដាលឲ្យលិចទៅនេះយើងទទួលបានព័ត៌មានបឋមអញ្ចឹងបើផ្សាយមកជាមួយយើងវាមិនដឹងទេដោយសារតែផ្សាយគឺគាត់មានការណាទទួលយកបានតែធ្វើម៉េចឥឡូវណាមកយើងគឺសោកសង្វេគខ្លាំងមែនតើមកយើងឥឡូវនេះនៅសល់មានចំនួនរហូតដល់5នាក់ទៀតដែលកំពុងតែមានការបាត់ខ្លួននៅក្នុងទឹកនឹងបងប្អូនសកសវិជ្ជមែនតើនៅយើងបកមកក្រោយវិញឬក៏យើងចូលរួមលើកទុកដែលថាកាលពីប្រហែលថ្ងៃមុនគឺនៅប្រទេសថៃមានសោរនិកម្មបាញ់សម្រាប់សម្រាប់អសិលសាលាប៉ុន្តែនេះគឺជាឧបតិហេតុណាគឺលើកទុកណាគឺបងប្អូនយើងមិនចេះចំចេះហើយរឿងនៅបាននៅស្រី2ប្រុស3បាទនៅស្រី2ប្រុស3អ្នកទៀតណាស្រី2ប្រុស3នៅក្នុងទឹកនឹងបងប្អូនយើងហើយក្នុងនាមខ្ញុំជាអ្នកព័ត៌មានក៏ចូលរួមរំលែកទុកយ៉ាងក្រៀមក្រំមួយនេះហើយខ្ញុំក៏អរគុណដល់កងកម្លាំងអរគុណដល់កងកម្លាំងដែលកំពុងតែរុករកនៅក្នុងបេសកកម្មស្វែងរកជនរងគ្រោះដែលកំពុងតែមានការបាត់ខ្លួនមានចំនួន15នាក់ចំនួនលើពីការរកឃើញបាទលើពីរកឃើញនៅរកឃើញមានចំនួនមកដល់ពេលនេះគឺរកឃើញស្លាប់ឡើងទៅដល់6នាក់បាទស្លាប់រហូតដល់6នាក់ហើយណាគឺអ្នកបាត់ខ្លួន5នាក់ទៀតអញ្ចឹងយើងបើសិនជាតួលេខយើងកើនឡើងគឺអ្នកស្លាប់កើនឡើងអញ្ចឹងអ្នកបាត់ខ្លួននៅមានហើយអ្នកស្លាប់រកឃើញគឺមានចំនួននៃការអ្នកស្លាប់អញ្ចឹងគឺអត្រានៃការស្លាប់គឺមានចេតមានចេះកើនឡើងតោះណាបើយើងគឺជានេះគឺជាសោកនាដកម្មមួយយ៉ាងសោកសង្វេគខ្លាំងមែនតើក្នុងឧបតវៈហេតុយ៉ាងសោកសៅហើយក្នុងនាមយើងគណៈព័ត៌មានក៏ចូលរួមរំលែកទុកជាមួយក្រុមគ្រួសារផងដែរតបក្រាមប្រិមត្តជនបងប្អូនជំនឿជាតិជាទីគោរពពីក្រុមការងារក្តាំងហុនយូនៅខេត្តផ្លៃយូនិងក្រុមការងារក៏សូមចូលរួមរំលែកមរណៈទុកចំពោះក្រុមគ្រួសារនេះសោះវាជាព្រឹត្តិការណ៍ដែលគួរឲ្យសោកស្ដាយដែលមិនធ្លាប់មានហើយនេះគឺជាលើកទី1ហើយនៅទូទាំងប្រជាជនកម្ពុជាដែលមានគំនិតដែលលងទឹកដោយសារតែជីទូកជាបងប្អូនសិស្សសាលាវ័យល្បាក់ជាង10ឆ្នាំនិងក្រោម10ឆ្នាំដែលបានស្លាប់បាត់បង់ជីវិតនៅទីតាំងកើតហេតុផ្ទាល់តែម្ដងបញ្ជាក់ជូនសារជាថ្មីហេតុការណ៍នេះគឺកើតឡើងនៅម៉ោង 6:15 នាទីល្ងាចបាទថ្ងៃទី13ខែតុលាគឺសករាជឆ្នាំ2022ស្ថិតនៅក្នុងភូមិកោះចម្រើនស្រុកលើកដែកទឹកដីនៃខេត្តកណ្ដាលទៅនឹងកែងទៅនឹងស្ពានអ្នកលឿនផ្ទាល់តែម្ដងអ្វីដែលគួរឲ្យសោកស្ដាយនោះគឺបងប្អូន